សួស្តីបងប្អូនបាទថ្ងៃនេះខ្ញុំបង្ហាញពីរបៀបបង់លុយបាទបង់លុយតាមរយៈអឺគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK បាទអញ្ចឹងយើងមិនចាំទៅជួបបុគ្គលិកគេទេយើងបង់តាមរយៈ app បាទឥឡូវយើងកុំឲ្យខាតពេលយូរយើងចូលទៅ app ទៅតមកទៅយើងយក AMK Mobile តើបញ្ចូល AMK Mobile ហើយយើងបាទយើងទៅដោះសោបាទបន្តមកទៀតបងប្អូនចូលទៅកន្លែងទូទាត់បាទនេះទូទាត់នេះចុចលើទូទាត់ហ្នឹងមក បន្តមកទៀតបងប្អូនយកអូខាងលើទីមកឃើញបងប្រាក់កម្ចីនិងនេះបាទបងប្រាក់កម្ចីនិងបានអនុទានអញ្ចឹងចុចលើហ្នឹងមកបន្តមកទៀតយើងយកកម្ចី AMK អាខាងលើគេហ្នឹងបាទចុចលើហ្នឹងមកអបន្តមកទៀតយើងរើសគណនីដែលយើងត្រូវបង់អញ្ចឹងឧទាហរណ៍ថាខ្ញុំបង់ខ្មែរអញ្ចឹងខ្ញុំបង់លុយខ្មែរយើងចុចលើហ្នឹងមកបន្តមកទៀតទៅគណនីមួយណាគណនីដែលយើងបានខ្ចីលុយគេបាទអញ្ចឹងខ្ញុំបានថតទុកដែរ នេះគណនីដែលយើងបានខ្ចីលុយគេនេះគឺបាទគឺនេះលេខនេះលេខលេខគូសនេះបាទលេខគូសនេះគឺ76 62 90 99បាទ76 62 90 99អញ្ចឹងបងប្អូនត្រូវប្រយ័ត្នប្រយែងមែនតើបាទលេខប្រហែលខ្ទង់ហ្នឹងគឺលេខលេខគណនីដែលយើងទូទាត់កម្ចីបាទ អញ្ចឹងយើងបានថតទុកក្នុងក្រដាសហ្នឹងដែរបើបងប្អូនមានកន្លែង scan បងប្អូនចូល scan មកនេះបាទនេះកន្លែងនេះបាទឃើញទេអញ្ចឹងយើងចូល scan កន្លែងហ្នឹងមកអញ្ចឹងលេខហ្នឹងគឺវាលោតមកឲ្យយើងហើយតែយើងផ្ទៀងផ្ទាត់ទៅ76 62 90 99បាទអញ្ចឹងយើងដាក់ថាបងកំចីបងកំចីអឺថ្ងៃទី16យើងមក បងកម្ចី16ខែ3បាទ2026លើកទីម៉ានអញ្ចឹងគេទាថាខែ3គឺលើកទី11អញ្ចឹងសម្រាប់ខ្ញុំទី11អញ្ចឹងយើងមើលក្នុងក្រដាសបង AMK ទៅដាក់លើកទី11អញ្ចឹងមកបាទតែទៅយើងគិត done មកហើយបន្តមកទៀតយើងទៅមុខទៅមុខបន្តបន្តទៅមុខបាទ យើងបន្តទៅមុខយើងវាយទឹកប្រាក់មកទឹកប្រាក់ដែលយើងមើលនៅក្នុងក្រដាសហ្នឹងបាទមើលនៅក្នុងនេះមើលក្នុងក្រដាសនេះបាទយើងមើលក្នុងក្រដាសនេះបាទយើងមើលក្នុងក្រដាសនេះចឹងទឹកប្រាក់របស់យើងមានប៉ុន្មានម៉ឺនបាទមានបាទមានចំនួនហើយ44ម៉ឺន44ម៉ឺន8100រៀលបាទអញ្ចឹងយើងត្រឹមត្រូវហើយ448,100រៀលបាទអញ្ចឹងយើងបន្តទៅមុខទៀតយើងចុច done បន្តមកទៀតយើងចុចបន្តទៅបន្តទៅវាទៅហើយបាទបន្តមកទៀតគេសួរយើងនេះឈ្មោះអ្នកទទួលបាទឈ្មោះខ្ញុំចន្ទរាហើយសរុបទឹកប្រាក់448,100កំណត់សម្គាល់បងកម្ចី16ខែ3 2026លើកទី11បាទអញ្ចឹងយើងឃើញថាត្រឹមត្រូវហើយកម្រៃសេវាយើងគឺ0ទេបាទនេះកម្រៃសេវា0ចំនួនទឹកប្រាក់ដែលត្រូវបង់448,100ត្រឹមត្រូវហើយបាទលេខគណនីចេញពីបាទលេខគណនីយើងទៅគណនីបាទ76 62 90 99បាទអញ្ចឹងត្រឹមត្រូវយើងចុចបង់ឥឡូវនេះតមកទៀតយើងដោះលេខកូដ6ខ្ទង់ទៅបាទបាទទៀតវាទៅហើយបាទបាទគឺកាត់ហើយបាទបន្តមកទៀតយើងចុចរួចរាល់ទៅបាទស្រួលស្រួលងាយងាយបាទបងប្អូនបងប្អូនចូលទៅបង់អ្នកដែលជាពាក់លុយក្នុងធនាគារ FMK អាចបង់បានមិនចាំបាច់ទៅកន្លែងទេហើយយើងបង់ស្មើនឹងក៏បានយើងបង់ព្រឹកក៏បានម៉ោង4គេបិទដូចខ្ញុំអញ្ចឹងម៉ោង4:43គេបិទបិទទីតាំងអញ្ចឹងយើងបាក់ទៅស្អែកអញ្ចឹងយើងបង់ឯណាហើយទៅបាទពីខ្ញុំទៅមានតែប៉ុណ្ណឹងទេបងប្អូនអរគុណច្រើន bye bye.